សូមជម្រាបសួរបានពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទជាទីនឹករលឹកបាទនឹងជាទីស្រឡាញ់រាប់អានបាទថ្ងៃនេះដែរបាទនឹងបង្ហាញឈុតឆាកខ្លះទៀតបាទនៃរឿងអប្សរាមហាអង្គរបាទថ្ងៃនេះគឺមានលក្ខណៈខុសប្លែកពីសពមួយដងបាទដោយសារតែនៅក្នុងរូបភាពនេះគឺបានបង្ហាញអំពីក្រមុំទាំង3របស់យើងបាទមានអប្សរព្រះនាងអំពើបិចនិងនាងឆផ្កាបាទគឺក្រមុំទាំង3ដ៏ស្រស់ស្អាតរបស់យើងនេះបាទគឺកំពុងតែធ្វើបាបកំឡោះម្នាក់បាទហើយអ្នកកំឡោះដែលប្រកបដោយរូបរាងស្រស់សង្ហារបស់យើងរូបនេះបាទមានឈ្មោះថាបណ្ឌិតបាទហើយសូមបញ្ជាក់ប្រាប់ផងដែរថាបាទបណ្ឌិតគឺជាតួអង្គបាទអ្នកប្រុសខុនដែលសម្ដែងនៅក្នុងរឿងម្ចាស់កៃដំបានបាទហើយតកតងជាមួយនឹងអត្តចរិតរបស់កំឡោះបណ្ឌិតបាទគឺខ្ញុំបានធ្វើការរៀបរាប់នៅវីដេអូមុនរួចមកហើយបាទប្រិមិត្តមុខជាឆ្ងល់ហើយថាតើហេតុអ្វីបានជាកំឡោះបណ្ឌិតបាទត្រូវបានក្រមុំទាំង3យើងធ្វើបាបបែបនេះបាទប្រកាសជាមានមូលហេតុបាទបណ្ឌិតគឺជាកំឡោះម្នាក់ដែលប្រកបទៅដោយរូបរាងស្រស់សង្ហាបាទក៏ប៉ុន្តែចំណុចដែលជាគុណវិបត្តិរបស់គេនោះបាទគឺខ្ជិលច្រអូសនៅក្នុងការសិក្សារៀនសូត្របាទគិតតែពីដើរលេងកំសាន្តសប្បាយបាទហើយល្បែងដែលជាទីចូលចិត្តរបស់កំឡោះរូបនេះគឺការប្រជុលមន់និងប្រជុលជ្រូកជាដើមបាទបណ្ឌិតគឺជាយុវជនម្នាក់ដែលមានចរិតមួយបាទគឺចូលចិត្តរាប់អានតែអ្នកណាដែលជាបាទអ្នកមានទ្រព្យសម្បត្តិមានកិត្តិយសកេរ្តិ៍ឈ្មោះបាទអ្នកដែលក្រីក្រនៅក្នុងវណ្ណៈតូចតាចគឺបណ្ឌិតពុំមានការស្រឡាញ់រាប់អាននោះឡើយបាទហើយអ្វីដែលពិសេសបំផុតនោះបាទគឺបណ្ឌិតបាទលួចស្រឡាញ់នាងអប្សរបាទក៏ប៉ុន្តែអប្សរពុំបានដឹងខ្លួននោះឡើយបាទហើយបើទោះជាអប្សរដឹងខ្លួនក៏អប្សរពុំបានឆ្លើយតបនៅសេចក្តីស្រឡាញ់ចំពោះបណ្ឌិតនោះទៅវិញនោះដែរបាទដោយសារតែកំឡោះបណ្ឌិតមាននិស្ស័យលេះលោះបាទចូលចិត្តលេងសើចឥតប្រយោជន៍បាទហើយមិនតែប៉ុណ្ណោះចូលចិត្តលេបខាយទៅលើក្រមុំទាំង3របស់យើងបាទទើបធ្វើឲ្យក្រមុំទាំង3របស់យើងបង្ហាញនៅភាពមិនសប្បាយចិត្តហើយចាប់កំឡោះយើងធ្វើបាបដោយអង្គុយឲ្យមូសខាំបែបនេះបាទដូច្នេះគឺនៅក្នុងដំណើររឿងគឺមានបញ្ហាជាច្រើនទៀតបាទដែលពុំមែនត្រឹមតែជាការបកស្រាយត្រឹមតែរូបភាពប៉ុន្តែទេបាទគឺនៅមានបញ្ហាស៊ីជម្រៅច្រើនជាងនេះទៀតបាទហើយបណ្ឌិតក៏ពុំមែនជាបុគ្គលដែលមានលក្ខណៈកំប្លុកកំប្លែងបាទឬក៏ត្រឹមតែជាការកំសាន្តសប្បាយនោះទេបាទនៅក្នុងចិត្តរបស់បណ្ឌិតបាទគឺពោពេញទៅដោយល្បិចកលនិងពឹសពុលកាចសាហាវបាទហើយនៅមានបញ្ហាចាក់ស្រេះនៅក្នុងនោះបន្ថែមទៀតបាទតាមរយៈតួអង្គបណ្ឌិតជាមួយនឹងព្រះបុត្រាកាសែមបាទគឺនៅមានល្បិចកិច្ចកលជាច្រើនទៀតនាំឲ្យកើតមានបញ្ហាបាទនៅក្នុងរឿងបាទធ្វើឲ្យកើតទៅជាបាទបង្កបានទៅជាទុកទោសទៅដល់តួអង្គផ្សេងទៀតនៅក្នុងរឿងតាមរយៈសកម្មភាពដ៏ពឹសពុលរបស់តួអង្គកំឡោះបណ្ឌិតរបស់យើងបាទដូច្នេះបាទខ្ញុំសូមធ្វើការបកស្រាយតាក់ទងជាមួយនឹងរូបភាពនេះត្រឹមតែប៉ុណ្ណឹងសិនចុះបាទទុកជាការកំសាន្តអារម្មណ៍បាទនៅពេលក្រោយបាទនៅបានរូបភាពដែលតាក់ទងជាមួយនឹងភាពយន្តខ្មែររបស់យើងតាមរយៈរឿងអប្សរាមហាអង្គរទៀតបាទខ្ញុំនឹងធ្វើការបង្ហាញរត្តស៊ីជំរឿថែមទៀតបាទតាក់ទងជាមួយនឹងខ្លឹមសាររបស់រឿងទាំងមូលបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទសូមជូនពរបាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកំបីគ្លៀងគ្លាតឡើយបាទ